សួស្តីប្រិមិត្តអ្នកសិក្សាគណិតជាថ្ងៃនេះយើងចូលមកលំហាត់អង្គក្រាលទី28ហើយយើងគណនាអង្គក្រាលដែលអ៊ីស្មាអង្គអឺសគុណដល់អិចកូអិចដេអិនសម្រាប់អង្គក្រាលនេះគឺយើងធ្វើការគណនាតាមអង្គក្រាលដោយផ្នែកដំណោះស្រាយអង្គក្រាលយើងស្មាអ៊ីអង្គអឺសគុណដល់អិចកូអិចដេអិនអង្គក្រាលតាអ៊ុយស្មើកូអិចយើងនាំអុយដេអ៊ុយរបស់យើងស្មើអិចដេអិចតាដេវីស្មើអឺសគុណដល់អិចដេអិចយើងនាំអុយវីស្មើដល់អឺសគុណដល់អិចចឹងនាំអុយអ៊ីបាយស្មើអឺសគុណដល់អិចកូអិចទេអិចស្មើអ៊ុយវីចឹងតអឺសគុណដល់អិចកូអិចដល់អង្គវេដេអ៊ុយដល់ដាយមិនបោកមកវេរបស់យើងអឺសគុណដល់អិចដេអ៊ុយរបស់យើងគឺដល់សិនអិចតបចឹងស្មើតអឺសគុណដល់អិចដល់អង្គអឺសគុណដល់អិចសិនអិចដេអិចតាំងនៅមួយចឹងយើងយកអង្គអឺសគុណដល់អិចsin x dx មកដោះស្រាយម្ដងតាអ៊ុយស្មើ sin x នាំអុយ d អ៊ុយស្មើ cos x dx dv ស្មើ e x នាំអុយv គឺស្មើដល់អឺសគុណដល់អិចដល់អិចសិនអិចដេអិចនេះស្មើអ៊ុយវេគឺដល់អឺសគុណដល់អិចសិនអិចដល់ដាក់ផ្នែកបន្ទោងអង្គអឺសគុណដល់អិចចឹងខាង
មួយកណាត់ខាងក្រោយនេះគឺស្មើនឹង e ចេះយើងបានស្មើនឹងដល់ e សគុណដល់ h sin h ទៅនឹង plus h បូកនឹង e យកជួរនៅក្នុងមួយគឺសមីការមួយនេះចឹងយើងបានអេស្មើតាអឺស្គុនដាអេកូអេងតាដកនៃដកអឺស្គុនដាអេងចាំបាត់បូសិនដកអ៊ីអ៊ីយើងបោះមកខាងណាមួយយើងអ៊ីបូអ៊ីបានពីអ៊ីស្មើអឺសគុណតាឲ្យសិនអេងដកកូអេងណាមួយអ៊ីរបស់យើងស្មើមួយលើពីអឺសគុណដកអេងសិន x ដកកូអេងបូកនឹង c អូតើខាងនេះក៏ត្រូវមាននេះបូក c ចេះយើងអាចសិនដូចនេះបានដូចនេះអ៊ីរបស់យើងស្មើមួយលើពីអឺសគុណដល់ x សិន x ដល់ cos x បូកនឹង c លំហាត់ទីលំហាត់ទី23នេះយើងបញ្ចប់តែប៉ុណ្ណេះអរគុណសម្រាប់ការទស្សនាជួបគ្នាវីដេអូក្រោយ